ឯនេះខ្ញុំមានអារម្មណ៍ថាមានកិត្តិយសខ្លាំងដែលបានមកធ្វើបន់ហើយជាបំណងមួយបងយូរហើយដែលថាមកដល់វត្តខ្ចាស់នេះដើម្បីមកមើលវត្តហើយនឹងប្រគេនចង្ហាន់ដល់ព្រះសង្ឃប៉ុន្តែក៏មានញាតិមិត្តខាងកំពង់ចាមខ្ញុំក៏អ្នកកំពង់ចាមដែរអញ្ចឹងទៅយើងធ្វើបន់រួមគ្នាថ្ងៃនេះក៏សូមជូនមេផោទាំងអស់ដែលបន់តិចក្តីច្រើនក្តីសូមឲ្យទាំងអស់គ្នាបានទទួលផលបន់ដូចគ្នាហើយរំភើបមែនតើសូមទៅសើដល់ព្រះអង្គច័ន្ទសជុនពិតជាមានស្នាដៃនិងមានទឹកចិត្តមោះមុតការពារទាំងប្រៃឈើស្នេហាជាតិទឹកដីហើយនិងសាសនាព្រះសម្មាសម្ពុទ្ធព្រះអង្គខំថែរក្សាលះបង់ទាំងចិត្តទាំងកាយទាំងថវិកាចំណេះដឹងទាំងអស់ដើម្បីការពារពុទ្ធសាសនារបស់យើងដើម្បីឲ្យញាតិមិត្តទាំងអស់ហ្នឹងមានឱកាសប្ររូបនឹងយល់ដឹងនៅពុទ្ធសាសនាដ៏ត្រឹមត្រូវមិនមែនជាជំនឿព្រោះពុទ្ធសាសនាគឺជាមេរៀនដែលមានហេតុនិងផលនាំឲ្យយើងមានចំណេះដឹងភ្លឺស្វាងនិងជំនឿចិត្តលើខ្លួនឯងមិនមែនពឹងផ្អែកទៅលើវត្ថុខាងក្រៅនេះជាមេរៀនប្រពុតពិតប្រកបដែលព្រះអង្គច័ន្ទសជុនព្យាយាមបង្រៀននិងបាយសាចំណេះដឹងទាំងអស់នេះទៅដល់គ្រប់គ្នាពុទ្ធបរិស័ទទាំងអស់